ដោចអរលើទឹកវេទនីពេកពិតជីវិតអ្នកក្ររស់មានតែចិត្តស្ដាយគំនិតជាតុនពឹងពោពឹងលើបនល្អតស៊ូទៅមុខបេះដូងអ្នកក្រស្រវាស្នេហ៍ខ្ពស់គ្មានអ្វីទាំងអស់ចិត្តហ៊ានប្រាថ្នាស្រឡាញ់មៀងស្ងួនចង់ថ្នមចង់ថែរក្សាចិត្តព្រួយហេហាដូចច័ន្ទរះកណ្ដាលមេឃឈរមើលខ្លួនឯងសែនក្ដៅរងាត្បិតស្នេហ៍ពុំងាអូនស្ម័គ្រចិន្តាប្រកល់បេះដូងស្នេហ៍ស្មងឲ្យរៀមរាំងសាបងល្អប៉ុណ្ណាជីវាបងព្រួយច័ន្ទរៀមច័ន្ទរះមានផ្កាយាមក្បែរដូចអូនព្រមស្នេហ៍បងជាគូក្រងជីវិតស្នេហ៍យើងគឺបងនិងអូនតាមស្នេហ៍ពីសូនស្នេហ៍មួយជីវិតគូរឿងប្រណិតរសជាតិឆ្ងាញ់អស្ចារ្យពិសាដោយការទទួលខុសត្រូវឆ្ងាញ់ទេអូលើទឹកវេទនីពេកពិតជីវិតអ្នកក្រណាតែនិយាយស្អីនោះនេះជាលោកកាយុខ្ញុំសុំតលអត់ទេខ្ញុំមិនដល់ហើយនេះស្អីទៀតអីគេតាំងពីនេះជាគេកូនប្រុសស្បងឈ្មោះយ៉ាងណត់ហើយកូនស្រីបៅនេះឈ្មោះយ៉ាងនេះអាយវ័យក្រៅពីនឹងឯងចាំដឹងតាមក្រោយទៀតចុះណាបាទចាប់ពីពេលនេះតទៅសម្បត្តិមកធ្វើជាអង្គរៈផ្ទាល់ខ្លួនរបស់ប៉ានេះលោកប៉ាយកអ្នករត់កង់3ហ្នឹងមកនៅក្បែរខ្លួនដឹងប្រវត្តិរូបគេមិនផងអាចទុកចិត្តបានអត់មកកូនដឹងថាគេធ្លាប់រត់ម៉ូតូកង់3កូនធ្លាប់ស្គាល់គេពីមុនមកមែនគ្មានចេតនាទៅស្គាល់មនុស្សចឹងចឹងឯងដឹងថាជាសុយឬក៏មិនលោកប៉ា
ខ្ញុំអត់ចូលចិត្តម្នាក់ហ្នឹងទេដូររកតែផ្សេងទៅខ្ញុំគ្រប់គ្រងកំណត់របស់យ៉ានីខ្វះឲ្យអង្គរៈមកកកោកលោកប៉ាមានសមត្ថភាពក៏ច្រើនដែរមិនទៅយកអ្នករត់កង់3មកនៅក្បែរខ្លួនទៅវិញហាងនាំគេទៅមើលបន្ទប់ស្នាក់នៅទៅលោកប៉ាប៉ាលឿតើប៉ាយកគេមកធ្វើជាចំណិតរបស់ប៉ាមិនមែនយកគេមកឲ្យប្រៃទេប៉ាបដៅហើយបដៅទៀតអរឿងធ្វើជាមនុស្សកុំមើលស្រាលមនុស្សដូចគ្នាទាំងដែលយើងមិនទាន់ដឹងពីអ្វីពីគេសោះថាមិនត្រូវគេអាចប្រកែកជាងពួកឯងផងក៏មិនដឹងលោកប៉ាលោកប៉ាហើយបានជាលោកប៉ាយកមនុស្សធន់នោះយកមកប្រៀបធៀបជាមួយនឹងពួកខ្ញុំនេះក្នុងកៅភ្នែករបស់លោកប៉ានេះពួកខ្ញុំវាអន់ខ្លាំងណាស់ទៅបានខ្ញុំជប់ញ៉ាំញ៉ាំក៏ឆ្អែតThank you.
ស្អីគេទៅវិញអង្គប្រុសម្នាក់នោះគឺជាលោកកញ្ញាហើយនាងជាមកម្នាក់នោះគឺជាកូនរបស់គាត់ចែកដោះដំម្លឹងព្រេងវាសនាដូចជាលេងសើចជាមួយនឹងខ្ញុំពេកទៅដែរបែបហ្នឹងក៏ល្អដែរយ៉ាងនេះខ្ញុំនឹងនាងមកជាមានរឿងល្អមើលជាមួយគ្នាជាមិនខានទេខ្ញុំដឹងថាគេច្បាស់ជាមិនអត់អន់ឲ្យខ្ញុំទេខ្ញុំគួរធ្វើយ៉ាងម៉េចទៅណាកានយោយ៉ាងម៉េចដែរបន្ទប់ស្នាក់បន្ទប់យើងក្បែរនេះតែទេមានការឲ្យយើងងាយស្រួលរកគ្នាអបន្ទប់ស្នាក់នៅរបស់ខ្ញុំគឺស្អាតពេកទៅហើយសម្រាប់ខ្ញុំរឿងដែលលោកកានយោបន្លំខ្លួនធ្វើជាអ្នកជាម៉ូតូខ្ញុំហើយនឹងរឿងដែលមានជនប្លន់យកអីវ៉ាន់ហើយនៅរឿងដែលផ្លេចកាបូបលុយនៅក្នុងម៉ូតូរបស់ខ្ញុំគឺលោកកែនយោជាអ្នករៀបចំមែនទេមែនហើយគឺយើងជាអ្នករៀបចំឯងជាមនុស្សឆ្លាតប្រកាសជាគិតយល់ហើយក៏ប្រកាសជាមិនខឹងយើងដែរមែនទេបានខ្ញុំអត់ខឹងទេចង់បានមនុស្សដែលនៅក្បែរខ្លួនតតែឆ្លងកាត់ការសាឡបងបែបហ្នឹងឯងតែខ្ញុំឆ្ងល់រឿងមួយលោកកញ្ញាស្គាល់ខ្ញុំតាំងពីពេលណាមិនក៏ជ្រើសរើសខ្ញុំមកធ្វើជាអង្គរៈអាយធ្លាប់វាយគ្នាជាមួយចៅឆក់ហើយតដាំកបោបឲ្យភញស្រីម្នាក់យើងក៏នៅទីនោះដែរបាទមែនហើយតាពិតនៅក្នុងឡានហ្នឹងគឺលោកកញ្ញាទេត្រូវហើយគឺយើងអើក្រោយមកទៀតយើងក៏បានឃើញ CV ដាក់ស្វែងរកការងារធ្វើរបស់ឯងតាមអនឡាញគឺលក្ខណៈសម្បត្តិរបស់ឯងល្អគ្រប់គ្រងហើយយើងពេញចិត្តណាកុំខ្វល់ពីរឿងដែរក៏ឡងហួសខ្វល់ពីរឿងពេលទៅថ្ងៃមុខខំធ្វើការឲ្យល្អទៅឲ្យសមនឹងការជឿទុកចិត្តរបស់យើងបាទលោកវិញយូមានអ្វីខ្វះខាតអាយប្រាប់យើងមកចុះយើងជួយអញបាទអត់អីទេលោកកញ្ញាប៉ុណ្ណឹងគឺគ្រប់គ្រាន់ពេកណាស់ទៅហើយសម្រាប់ខ្ញុំចាំអស់ផ្លាស់ក្អាលទៅអាំងទៅញ៉ាំបាយយ៉ាងនេះបាទបើកឡានធ្វើប្រហែលខ្លួនឯង
ប៉ាម៉ូតូខ្ញុំអត់គេទៅសុំទោសមួយម៉ាត់ទេឬមកកំចេញនិយាយសុំទោសតែប៉ណ្ណឹងគ្រប់គ្រាន់អត់លុយប្រើសម្រាប់ដោះស្រាយបញ្ហាបើសិនជាប្រាក់តែពេលនេះនាងប្រាក់គ្រប់បួនហើយខ្ញុំជាសុខទេខ្ញុំឈមើខ្លួនឯងសានក្តៅរងីត្បិតស្នេហ៍ពុំងាអូនដោចអស់លើទឹកវេទនាពេកប៉ិនជីវិតអ្នកក្រវ៉ាវនេះនិយាយប្រលឹងហើយយើងបានសុំអីដឹងថាយើងជាណាគេអត់ជាណាគេខ្ញុំមិនខ្វល់តែមើលទៅស្លៀកពាក់ដូចជាស្អាតបាទប្រហែលជាធ្វើការខុសតែគួរតែចេះតម្លៃអ្នកដតូចជាខ្លួនផងទៅបើឯងចង់លេងជាមួយយើងណាឯងបានខែជាមនុស្សឈួតមែនតើហើយនេះគិតខុសហើយខែចង់បានអីសុំទោសខ្ញុំទៅរឿងគ្រប់យ៉ាងវាចាប់ប្រកាសសុំទោសហ៎តារានៅសក់ទៅខ្ញុំគ្មានអីអាយអានក្រៅពីពាក្យជូនពរខ្ញុំសូមជូនពរឲ្យឯងជួបតែសំណាងល្អហើយរកអានដល់ថ្មីបានឆាប់ឆាប់កុំឲ្យឯងឯកាទៀតហើយពេលឯងត្រឡប់មកវិញសូមឲ្យឯងបានការងារធំធ្វើតែដល់ពេលហ្នឹងកុំភ្លេចខ្ញុំបានតែមិនចង់ឲ្យខ្ញុំភ្លេចដាក់គូតែទុកបងអនុសាវរីយ៍មួយពេលដែលខ្ញុំឃើញវាមានទៀងខ្ញុំនឹកឃើញដល់លក្ខណៈទៀតអញ្ចឹងណាតែខ្ញុំមិនមែនមិនមានអ្វីឲ្យលក្ខទេតែខ្ញុំសុំសួរលក្ខមួយបានអញមានអីចង់សួរសួរមកលក្ខដែរមានមនុស្សប្រុសណាថាធ្លាប់ធ្លាប់ហ៎ធ្លាប់ហ៎គឺប៉ារបស់ខ្ញុំអូយហើយចឹង
ឲ្យទៀតជីវិតរស់សត្វដោចអលើទឹកវេទនាពេកពិតជីវិតអ្នកក្ររស់មានតែចិត្តស្ដាយគំនិតជាតន់ពឹងបោពឹងលើបុណ្យល្អតស៊ូគួនយើងណាស់តានេះហេតុអីឥឡូវក៏នៅឈរនៅស្ងៀមប្រាអាយ៉ាបាត់ទុនភ្លុនគួរជឿហេតុអីក៏មិនបើហឺនយើងទៅដូចដែលនាងនិយាយចឹងសំណាងល្អនៅតែខាងនាងខ្ញុំគួរតែទទួលស្គាល់សំណាងក្រររបស់ខ្ញុំហើយព្រោះនេះជាការពិតកែប្រែអាយ៉ាបាត់លឿនណាស់ណោះហេតុអីមិនគ្រាន់បើទៀតទៅងល់លោកប៉ាដល់ហើយដឹងជាកើតជំងឺអីដែលត្រូវយកមនុស្សខ្ចាត់ព្រាត់មកដាក់នៅចិត្តខ្លួនពឹសពលក៏ពឹសពលល្បិចក៏ល្បិចបើហឺនក៏បើហឺនហើយមិនដឹងមកពីណាទៀតអាចទុកចិត្តបានអត់មិនដល់ថ្នាក់ហ្នឹងទេមានតែពេលវេលាទេអាចកំណត់បានថាស្អីជាស្អីចេញមែនបងហានឯងទេគឺគេម្នាក់នោះបានណាស់សម្បត្តិនោះបើកធ្វើឲ្យណាស់ហើយចាំមកទៅខ្ញុំអើយកុំធុញច្រើនពេកទៅបើកធ្វើឲ្យណាស់នាំរឿងមិនចេះចាប់ចេះហើយមែនអាចធ្វើអីប៉ះពាល់ដល់នាងបាននាងធូរមកខ្ញុំមិនបានធ្វើអីទេមានតែខ្ញុំទេដែលជាអ្នកគុំគួននាងនឹកដល់រឿងនេះក្តៅចិត្តចាំតនេះចាំខ្ញុំនិយាយប្រាប់បងចាំហេThank you.
នឯងសានក្តៅរងីត្បិតស្នេហ៍ពុំងាអូនស្ម័គ្រចិនតារារាក្នុងចិត្តโอเคบ้านนะโอนตัวกายบ้านโอเคครับបងម៉ែនេះពិតជាស្អាតហើយបកែទៀតនេះម៉ែហើយម៉ែមកនឹងធ្វើអីគឺខ្ញុំជាអ្នកហៅគាត់មកម៉ែហៅកូនគេជាអ្នកហៅម៉ែមកគេបានទូរស័ព្ទប្រាប់ម៉ែមកហើយឲ្យមនុស្សទៅទទួលម៉ែយកមកហ្នឹងណាហើយនេះលោកហៅម៉ែខ្ញុំមកធ្វើអីគឺខ្ញុំទៅតែមានអាយឌីយ៉ាថ្មីមួយដែលតាក់ទងជាមួយនឹងស្ពតប្រតិកម្មខុនដូរបស់យើងខ្ញុំគិតថាបើសិនជាឲ្យម៉ូដែលរបស់យើងថតផ្សាយជាមួយនឹងអ្នកម្ដាយគឺវាបង្ហាញអំពីភាពកក់ក្ដៅក៏ដូចជាសុភមង្គលក្នុងការបរិយាកាសរបស់យើងវាគឺជាចំណុចតាក់ទាញមួយដែលធ្វើឲ្យទស្សនិកជនចាប់អារម្មណ៍ម៉ែហើយពេលគេឲ្យម៉ែមកម៉ែគេចេះតែមកដែរទៅអូយបធោះឲ្យមើលកូននេះនិយាយចោះណែឱកាសល្អល្អអញ្ចឹងឲ្យមិនឲ្យម៉ែទទួលវាចម្លែកឬមួយក៏កូននេះមើលងាយសមត្ថភាពរបស់ម៉ែណែណែណែប្រាប់មកឲ្យនេះគំភ្លេចថាឈាមជွာសិល្បៈនៅក្នុងខ្លួនរបស់ឯងនេះក៏ជាឈាមរបស់ម៉ែដែរតាមែនអត់មែនហើយអ្នកមីងនិយាយត្រូវហើយបើសិនជានាតបារម្ភពីតម្លៃខ្លួននោះខ្ញុំក៏ថាមិនបារម្ភទេខ្ញុំចេះចាត់ចែងឲ្យគាត់យ៉ាងស័ក្តិសមបំផុតឥឡូវពួកយើងមិនបកាយគ្នាទេណាចាំមើលសមត្ថភាពរបស់អ្នកមីងវិញល្អជាងមែនហើយកូនកូនឯងត្រូវចាំមើលសមត្ថភាពរបស់ម៉ែណែហើយណាមួយនេះម៉ែក៏បានតម្លៃខ្លួនយ៉ាងស័ក្តិសមដែរបងបាទជួយនាំអ្នកមីងទៅរៀបចំខ្លួនឲ្យបានស្អាតជានិច្ចណា
ហើយជំរាបគាត់តាមហ្នឹងទៅខ្ញុំបានប្រាប់គាត់រួចហើយចាស្អាតដូចលោកស្រីអញ្ចឹងហ៎ដូចចង់ខ្លួនតែមិនតិចឯងគឺស្អាតតែម្ដងមកទៅហើយណាកូនណាស្លៀកអានឹងដូចម៉េចចាំមើលខ្ញុំមើលស្លៀកដូចតែគ្នាហ្នឹងគឺអាការៈរបស់លោកអគ្គនាយកគឺគ្មានអ្វីខុសប្រក្រតីនោះឡើយឲ្យតែលោកអគ្គនាយកមកពិនិត្យសុខភាពឲ្យបានទៀងទាត់និងពិសារថ្នាំឲ្យបានទៀងទាត់តាមវិជ្ជាបញ្ជាជាពិសេសលោកអគ្គនាយកកំពុងតែងនឹងអារម្មណ៍នោះជំងឺមែនដូររបស់លោកអគ្គនាយកមិនប៉ះពាល់នឹងទេអរគុណគ្រូពេទ្យគេម្នាក់នេះឈ្មោះសម្បត្តិជាអ្នកនៅក្បែរខ្លួនខ្ញុំជាមួយអ្នកចាស់ដែលបានជួបទៅមានអ្វីបន្ថែមប្រាប់គេចុះអញ្ចឹងបន្តិចទៀតលោកចេញទៅជាមួយខ្ញុំខាងក្រៅមកផ្លែបាទហើយនឹងបើកថ្នាំមកទុកឲ្យលោកអគ្គនាយកផងអញ្ចឹងលោកអគ្គនាយកចាំមកផ្លែបលោកខ្ញុំសូមតាមបាទយកថ្នាំសិនទៅចុះនេះនេះនេះតាំងតែប្រាវិសាអញ្ចឹងជាមួយគាត់នេះគឺជាគំរូល្អរបស់អ្នកសិល្បៈមែនទេខ្ញុំគិតស្មានថាអ្នកទាំងពីរនិយាយផ្អែមល្ហែមជាមួយគ្នារាល់ថ្ងៃតើខ្ញុំជាគ្រូសាស្ត្ររបស់ខ្ញុំឯងគិតទៅលោកវិញហើយជាថ្នាក់ដឹកនាំខ្ពស់ប៉ុន្តែបែរជាមកមើលខ្ញុំគ្រាន់តែថតហ្វិចប៉ុណ្ណឹងហ្នឹងនេះមានន័យថាម៉េចចុះនេះមានតែគិតដែរទេថាខ្ញុំដាក់ទុនដល់ថ្នាក់នេះក៏ព្រោះតែរឿងអីមិនព្រោះតែខ្ញុំចង់បានឱកាសនៅក្បែរនេះរបានច្រើនទេហ៎មានយល់ពីចិត្តខ្ញុំខ្លះអត mẹ vô sắp tê mơ mơ nè mai sát ớt nè à thôi bần tay mai mình thọt chị ảnh nắng đụng mạch cho mức nhau mơ sẽ được đặc niên nè bần tay con sấy mai nè ừ sát khăn hả nè bọn ta hành con cái niết nè tao lấy cho chốt dương ở chung từ đầu nè cho mơ luôn anh sàn khát đau rồi nghi